自新冠疫情发生以来，两国政府和两国人民始终守望相助，共克时艰。此次中方向解放无偿赠送疫苗，充分体现了中国人民对柬埔寨人民的深厚情谊。ខ្ញុំរីករាយណាស់ដែលបានទទួលវ៉ាក់សាំងជំងឺ COVID-19 ដែលបានអំណោយពីខាងប្រទេសចិនគាត់ជូនមកខាងប្រទេសកម្ពុជាយើងហើយវានាំមកនៅក្តីសង្ឃឹមដល់ជីវិតខ្ញុំផ្ទាល់ឲ្យមានសេដ្ឋកិច្ចរស់រវើកឡើងវិញអញ្ចឹងខ្ញុំអរគុណយ៉ាងខ្លាំងចំពោះប្រជាពលរដ្ឋចិនហើយនិងខាងប្រទេសចិនដែលជួយវ៉ាក់សាំងដល់ប្រទេសកម្ពុជាខ្ញុំបាទនេះជាសបញ្ជាក់ឲ្យឃើញថាចិនតែងតែជួយកម្ពុជាក្នុងគ្រាលំបាកហើយមួយរយៈជំនួយបន្ទាន់នេះខ្ញុំជឿជាក់ថាទំនាក់ទំនងរវាងប្រទេសទាំងពីរនឹងចាក់ឬកាន់តែជ្រៅក្នុងក្រអៅបេះដូងប្រជាជននៃប្រទេសទាំងពីរខ្ញុំរីករាយណាស់ដែលបានឃើញវ៉ាក់សាំងប្រឆាំង COVID-19 ដែលជាអំណោយរបស់ប្រទេសចិននឹងបានមកដល់ប្រទេសកម្ពុជាវានាំមកនៅក្តីសង្ឃឹមថាជីវិតនឹងវិលទៅរកប្រកបដោយភាពវិញហើយសេដ្ឋកិច្ចនឹងងើបឡើងវិញកាន់តែឆាប់រហ័សវ៉ាក់សាំងនេះគឺមានសារៈសំខាន់ណាស់សម្រាប់ទប់ស្កាត់ជំងឺ COVID-19 ដើម្បីការពារអាយុជីវិតពលរដ្ឋខ្មែរនិងជួយយើងស្ដារសេដ្ឋកិច្ចឡើងវិញឲ្យកាន់តែឆាប់រហ័សខ្ញុំជឿជាក់លើប្រសិទ្ធភាពវ៉ាក់សាំងចិនទាំងស្រុងហើយខ្ញុំសង្ឃឹមថានឹងបានចាក់វ៉ាក់សាំងនេះនៅពេលខាងមុខដ៏ខ្លីអរគុណមិត្តចិនដែលបានជួយយើងក្នុងគ្រាលំបាកនេះយើងនឹងចងចាំនៅជំនួយដ៏សប្បុរសធម៌នេះជារៀងរហូត